សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅការបញ្ចេញមតិរបស់បុគ្គលល្បីៗដែលបាននិយាយពាក់ព័ន្ធទៅនឹងរឿងរ៉ាវរបស់ទេវព្រឹក្សរឿងរ៉ាវជះស្រាបៀររបស់បុរសម្នាក់ទៅលើកញ្ញាទេវព្រឹក្សគឺជារឿងដែលកំពុងតែក្តៅកកុកនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដែលទេវព្រឹក្សបានស្រែកទាមទាររោគយុតិធម៌ចំពោះខ្លួនឯងចំពោះរឿងរ៉ាវនេះបានធ្វើឲ្យមនុស្សល្បីៗជាច្រើនដែលមានដូចជាតារាអ្នកនិយមលេង Facebook អ្នកនយោបាយរដ្ឋមន្ត្រីផងដែរបានបញ្ចេញនូវមតិចំពោះរឿងរ៉ាវមួយនេះហើយខាងក្រោមនេះគឺជាមតិរបស់ពួកគេដែលបានលើកឡើងរៀងខ្លួនទី1លោកហ៊ុនជាខ្ញុំគាំទ្រសិល្បៈខ្មែរបើវាមានខ្សែប្រាប់ខ្ញុំទី2មានសុខសភាសួស្តីបងប្អូនពូមីងនិងមហាជនទាំងអស់គ្នាក្នុងនាមខ្ញុំគឺជាអ្នកសិល្បៈមួយរូបអស់រយៈពេល15ឆ្នាំមកនេះខ្ញុំសូមបញ្ជាក់មតិខ្លះៗតាក់ទងទៅនឹងរឿងដែលបានកើតឡើងលើប្អូនស្រីទេវព្រឹក្សកាលពីយប់ម្សិលមិញហើយនេះគឺជាបញ្ហាមួយដែលតែងតែកើតមានឡើងមកលើអ្នកសិល្បៈទាំងរូបខ្ញុំផ្ទាល់ក៏ធ្លាប់ជួបរឿងរ៉ាវស្តៀងគ្នានេះដែរមិនថាតែនៅក្នុងប្រទេសឬក៏ក្រៅប្រទេសនោះឡើយដូច្នេះខ្ញុំសូមឲ្យមហាជនទាំងអស់មេត្តាឲ្យតម្លៃសិល្បៈការនីខ្មែរយើងក៏ដូចជាលើកដំកើងនិងឲ្យតម្លៃដល់ស្ត្រីទាំងអស់ទូទាំងពិភពលោកមិនថាតែគាត់ជាអ្នកសិល្បៈឬក៏ធ្វើការអ្វីមួយក៏ដោយពួកគាត់សុទ្ធតែមានតម្លៃរបស់ពួកគាត់ហើយស្ត្រីទាំងអស់ប្រៀបបានទៅនឹងកូនស្រីបងស្រីប្អូនស្រីម្ដាយនិងលោកយាយរបស់យើងដូចគ្នាជាចុងក្រោយខ្ញុំសូមឲ្យប្អូនស្រីទេវព្រឹក្សឆាប់រកបានដំណោះស្រាយនៅក្នុងប្រការណាមួយហើយក៏សូមឲ្យប្អូននៅតែមានកម្លាំងចិត្តនិងរឹងមាំតស៊ូដើម្បីសិល្បៈខ្មែរយើងតទៅមុខទៀតទី3លោកផែងវណ្ណៈអាឈាមថោកយកកំពង់ស្រាបៀគប់អ្នកចម្រៀងទេវព្រឹក្សត្រូវចេញមុខដោះស្រាយជាបន្ទាន់កុំឲ្យនគរបាលតាមវាយខ្នោះទាន់ទី4លោកជំទាវញ៉ែមរកតបានស្នើឲ្យបិទហាងខាងលើនិងបន្តរោគយុតិធម៌ដល់តារាចម្រៀងរងគ្រោះទី5កញ្ញាឌីសូនីតាមើលហើយយំទាំងយប់បងអើយបងឈឺហួសថ្លែងមិនបានដល់ឋានៈនឹងមិនក៏អស់លោកថោកទាបម្លេះមិនបានជាកាត់មកជាមនុស្សហើយបែរជាដាក់ខួសត្វមកតាមទៅវិញបើជាតិសាសដតីគេឃើញគេសើចយំយ៉ាងណាទៅបើខ្ញុំវិញហាងនឹងមិនឲ្យរួចខ្លួននោះទេសម័យនេះសម័យ Facebook ណាអស់លោកឡើងតំណែងក៏លឿនធ្លាក់ចុះវិញក៏លឿនជូនពរឲ្យហាងអ្នកឆាប់រលាយរកស៊ីមុខរបរអ្វីក៏រលាយទាំងអស់ខ្ញុំខឹងណាស់ទី6អ្នកនាងចនច័ន្ទលក្ខណាសូមបងប្អូនជួយសែម្នាក់មួយដើម្បីរកយុត្តិធម៌ជូនប្អូនស្រីទេវព្រឹក្សបើនៅក្នុងករណីគ្មានយុត្តិធម៌សម្រាប់ប្អូនស្រីទេវព្រឹក្សស្អែកសមាគមសិល្បករខ្មែរនឹងឲ្យមេធាវីតំណាក់តំណងទៅជួបជន់បង្ករួមទាំងបពុះទី7អ្នកនាងខាត់សខីមបាននិយាយថាសូមជួយរកយុត្តិធម៌ដល់គាត់ផងទី8 DJ អាចារ្យធំរឿងពីមុនជាទស្សនៈរៀងខ្លួនរបស់ពួកយើងតែរឿងនេះមិនសមណាកើតលើប្អូនស្រីនោះទេក៏ដូចជាអ្នកសិល្បៈដទៃផ្សេងទៀតតម្លៃនៃអ្នកសិល្បៈគ្រប់រូបមិនមែនគ្រាន់តែច្រៀងឬក៏សម្ដែងដើម្បីដូរបាយនោះទេអ្នកសិល្បៈប្រើសមត្ថភាពប្រើចំណេះចំណាញជាទុនមិនមែនបុគ្គលអវិជ្ជមានណាម្នាក់អាចមកមាក់ងាយឬក៏ប្រមាថដោយចេតនាថោកទាបបែបនេះបានឡើយលុយអស់លោកឯងក៏ខ្វាក់ពេកហើយសូមអញ្ញាធិការលោកអន្តរាគមលើករណីនេះផងទី9លោកថៃនរៈសັດជាលោកបាននិយាយថាវាបង្ហាញអំពីការស្រុតចុះនៃសិលធម៌របស់បុគ្គលនិងការចូលរួម
បស្រុតចុះមួយផ្នែកតូចណាមួយនៃសង្គមដែរសម្រាប់រឿងនេះតូចទេក៏ប៉ុន្តែបើយើងមានចេតនាបំប៉ោងរឿងនឹងវិធំយើងគួរតែនាំគ្នាជួយរំលត់គ្នាទៅបានល្អទី10កញ្ញាសុកពិសីបាននិយាយថាបើមិនពេញចិត្តបើស្អប់ខ្លាំងចាំបាច់យកភ្នែកមើលនាងធ្វើអីបើធុញឬក៏ថ្លង់នឹងសម្លេងរបស់នាងមិនមិនដើរចេញសួរថាទង្វើបែបនេះដាក់លើក្មេងស្រីម្នាក់ដែលមិនបានទៅបំផ្លាញអ្វីអ្នកផងតើស័កសមទេសូមផ្ដល់តម្លៃដល់នារីផងទង្វើលោកគ្មានណាម្នាក់ទទួលយកបាននោះទេរឹងមាំណាប្អូនស្រីទី11លោកអឹមជីវ៉ាបាននិយាយថាសូមគោរពឯកឧត្តមសនីឯកសោថេតស្នងការនគរបាលរាជធានីភ្នំពេញមេត្តាជួយចាត់វិធានការចាប់ជនល្មើសនិងបព្វពួកដែលប្រព្រឹត្តបទល្មើសជាក់ស្ដែងដោយចេតនាចំពោះតារាចម្រៀងកញ្ញាទេពព្រឹកកាលពីវេលាយប់មិញផងសម្រាប់បទី12គឺនាយពមីបាននិយាយថារឿងនេះមិនមែនកើតឡើងតែទេពព្រឹកនោះទេសម្រាប់តារាចម្រៀងតាមឆាកអកេះឬក៏អកដងក៏លោកធ្លាប់បានជួបហេតុការណ៍បែបនេះដែរដូច្នេះហើយសូមចិត្តអ្នកដែលធ្លាប់មើងងាយសិល្បៈកំប្រាអំពើហិង្សាឬក៏ធ្វើបាវ័យមួយដែលឆ្គាំឆ្គងអ្នកសិល្បៈក៏មានតម្លៃរបស់គេដែរទី13តារា Facebook កាកាបាននិយាយថាខ្ញុំមានកំហឹងខ្លាំងណាស់ពេលដែលឃើញគេប្រមាថតារាចម្រៀងបាសដ៏ល្បីរបស់ផលិតកម្មហងមាសគឺកញ្ញាទេពព្រឹកហើយសូមឲ្យអ្នកដែលបានធ្វើចេញមុខមកដោះស្រាយនិងបសងសំណងជំងឺចិត្តដល់តារាចម្រៀងទេពព្រឹកផងទី14អ្នកនាងខ្ញុំបាននិយាយថានៅពេលដែលខ្លួនឃើញវីដេអូហើយខ្លួនក៏យំខ្សឹបខ្សៀវមិនគួរណាអ្នកសិល្បៈនៅក្នុងស្រុកខ្មែរត្រូវបានគេប្រមាថយ៉ាងដូច្នេះសោះអ្នកនាងខ្ញុំបានបន្តទៀតថានៅពេលនេះខ្លួនកំពុងតែធ្វើដំណើរទៅកាត់សក់គេក៏ប៉ុន្តែនៅពេលដែលមើលវីដេអូរបស់ទេពព្រឹកហើយធ្វើឲ្យរូបនាងបះស្រក់ទឹកភ្នែករលីងរលោងក៏ព្រោះតែអាណិតដល់តារាចម្រៀងទេពព្រឹកទី15លោកពេជ្រស្រស់លោកបាននិយាយថាតាក់មាត់ជាមួយនឹងលោកថៃរៈសัจឆាតាក់ទងទៅនឹងទេពព្រឹកលោកបានបញ្ជាក់យ៉ាងចំចំថាបើគេយកស្រាបៀទៅជះលើមុខកូនស្រីឯកឧត្តមហើយថែមទាំងគប់កំពង់ស្រាបៀលើរាងកាយកូនស្រីឯកឧត្តមថែមទៀតតើឯកឧត្តមគិតថាជារឿងតូចតាចដែរឬទេក៏ប៉ុន្តែបើរឿងនោះធ្លាក់ទៅលើក្រុមគ្រួសារឯកឧត្តមវិញច្បាស់ណាស់គឺម្នាក់ដែលប្រព្រឹត្តនោះគឺដៃនឹងជាប់ខ្នោះភ្លាមតែម្ដងការប្រមាថលើស្ត្រីគ្រប់រូបភាពវាមិនមែនជារឿងតូចតាចដោយដែលឯកឧត្តមបានមានប្រសាសន៍នោះទេខ្ញុំមិនគាំទ្រជាដាច់ខាតចំពោះសកម្មភាពប្រមាថលើស្ត្រីភេទហើយប្រសាសន៍របស់ឯកឧត្តមកំពុងតែចូលរួមប្រមាថលើស្ត្រីយ៉ាងខ្លាំងថែមទាំងលើកទឹកចិត្តដល់ជនបង្កហេតុថែមទៀតផងហើយក្នុងនាមខ្លួនខ្ញុំជាប្រជាពលរដ្ឋបាននឹងអ្នកនយោបាយម្នាក់គឺខ្ញុំមិនពេញចិត្តនោះទេហើយក្នុងនាមលោកគឺជាអាណាព្យាបាលអ្នកសិល្បករសិល្បករនីឯកឧត្តមគួរតែទៀមទារោគភាពថ្លៃធ្នូជូនពួកគាត់ផ្ទុយទៅវិញឯកឧត្តមចូលរួមប្រមាថលើសដើមនិងធ្វើឲ្យជនបង្កហេតុកាន់តែបានចិត្តហើយតម្លៃស្ត្រីខ្មែរនិងតារាជាស្ត្រីខ្មែរកាន់តែធ្លាក់ចុះបើឯកឧត្តមមិនមានប្រសាសន៍ក៏គេមិនថាឯកឧត្តមកូននោះដែរកុំខឹងនឹងខ្ញុំអីឯកឧត្តមខ្ញុំនិយាយអ្វីដែលជាការពិតតែប៉ុណ្ណោះបាទនេះគឺជាបុគ្គលល្បីៗនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook អ្នកនយោបាយនិងរដ្ឋមន្ត្រីរួមជាមួយនឹងអ្នកមានយសស័ក្តិដតីផ្សេងទៀតបានបញ្ចេញមតិយោបល់បើលើករណីតារាចម្រៀងទេពព្រឹកដែលត្រូវបានគេជះស្រាបៀនិងគប់កំប៉ុងស្រាបៀដាក់រូបនាងក៏ប៉ុន្តែយើងឃើញថារហូតមកទល់នឹងថ្ងៃទី29គឺទេពព្រឹកបានសម្របសម្រួលគ្នាជាមួយនឹងជនបង្កហើយដោយព្រមទទួលយកសំណងជំងឺចិត្តចំនួន 10,000 ដុល្លារ
ដើម្បីយកប្រាក់នោះទៅជួយដល់បំមន្ទីរពេទ្យផងបើរួមជាមួយនឹងសិល្បករចាស់ចាស់ដែលពុំមានលទ្ធភាពក្នុងការបំពេញការងារនិងម្យ៉ាងទៀតបុគ្គលដែលបង្កហេតុក៏បានចេញមុខសុំទោសជាសាធារណៈផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នា